Is real អ្នកគ្នា Off road is real. ថ្ងៃនេះបោះតង់វិឡាហ្មងដោយសារនៅនេះយើងដាក់ឡានបានអញ្ចឹងយើងយកអីវ៉ាន់មកឡងពេញគូឡានហ្មងហើយយកតង់ធំនេះមកតែម្ដងបងប្អូននេះទិញតាមផ្លូវមកប៉ុន្តែតំណងខ្លាំង តែឆ្លើយហ្នឹងគឺកដៅ កដៅឆ្ងាញ់ កដៅស្រួយជីវិតហ្នឹងរត់តែប៉ុណ្្នឹងបានហើយបើកឡើងមកសុំទឹកគេឆុងមីនិយាយដើមគេទៀត យើងឡើងឲ្យជុំ ហ្នឹងហើយជួយរត់ឲ្យទាំងអស់មិនមែនតែរត់តែមួយទេណាអញ្ចឹងសេវាកម្មគ្នាល្អហ่ะឡានចឹងបែរទិញដែរ អូទិញអាពេលទិញងើបពីដេកទៅយល់សោប តែយកថាក្រោយ ដល់វិញអហេរ៉ៃយើងវិញហើយហេរ៉ៃមើលហេរ៉ៃចាក់សាក់ជីមើលហេរ៉ៃ យើងទៅកបត់ទៅបងប្អូន អូឡងស្អាតនេះផ្លូវគេស្អាតអូមីនំស្លានឹងកុំអែមម្ល៉េះអើបានយ៉ាងមុនមកនេះ I'm so beautiful. Wow. ឥឡូវយើងមកដល់នេះមួយបងជំនាញខ្ញុំឡើងហ្នឹងហើយបងនេះផ្លូវហ្នឹងនេះមកតាមនេះហើយឡើយបងជួយនាំផ្លូវ ហាត់9គីឡូ 4គីឡូ អឺ អូឆ្ងាយដែរ ហើយហេឡូសួស្តីបងប្អូន បងមិនលីចូលហ៎ Hi. ឥឡូវមើលកាមេរ៉ាបុកគេចុះ នំអ្នកជំងឺមកដល់លេងអ្នកជំងឺគាត់ទិញនំមកក៏នំនំជំងឺទិញពោតក៏ពោតនំជំងឺបងប្អូនអត់យល់ទេអូយស្អាតម៉េច color បងប្អូនអរគ្នាថ្ងៃនេះគឺយើងមកបោះតង់នៅខាងជុំគិរីនៅខាងកំពតហើយយើងមានធីមកិត្តិយសរបស់យើងមួយគឺម៉ៃលីអឺគាត់មកចូលរួមមួយយើងដែរណាហើយដូចនិយាយចឹងណាជាវខ្ញុំទាំងអស់សិតតែឡើងក្លីបអស់ហើយគេលេងចង់ជិះមួយយើងឯងតែមានតែម៉ៃលីមួយទៀតដែលជិះ ដែលហ៊ានជីតែសារអ្នកគ្នាឃើញនេះមើលបានឡងពេញតែប៉ុន្តែបានបងបងម៉េលីអឺខ្ញុំសប្បាយចិត្តដែរដោយសារពេលគាត់មកគាត់នំទាំងម៉ាតមកទាំងអស់ហ្មងបងនំណែមកពេលអញ្ចឹងយើងមិនចាំទិញនំផ្សេងអីទេគឺយើងមានរបស់ញ៉ាំគ្រប់គ្រាន់អញ្ចឹងណាចា តែប៉ុន្តែនេះក៏មានកន្លែងគេលក់អីដែរនេះយើងអាចទិញញ៉ាំបាននៅនឹងចិត្តហ្នឹង យ៉ា ពីហ្នឹងទៅកន្លែងដែលយើងបោះតង់ហ្នឹងដូចជាតែ5គីឡូឯនេះឃើញទេ យ៉ាមិនថែខ្លួនផងបងម៉េលី ចិត្តដល់ហើយ3គីឡូត្រង់មកនេះអូណាភ្នំស្អាតមែនហ្នឹងគេភ្នំហ្មង អូ so beautiful. ឡានគេទៅហៅគូខ្លាំងហ្នឹងចប់ចំណោត យ៉ាយ៉ាយ៉ា បាទនេះដូចទំនប់ទឹកហ្នឹងណា ទំនប់ហ្នឹងឯងមានអារម្មណ៍ថាដូចទំនប់ទឹកអូយស្អាតមែនកន្លែងនេះ Hi កូ Hi មកវាខំមើល អូនេះផ្លូវនេះចុះតាមផ្លូវនេះ ចុះ green ហើយមានទឹកហ្នឹងថ្លាជីយ៉ាមិនជីមិនហ្នឹងថ្ងៃនេះក៏ទូដែរអូពុំដែរសាមានបង នេះស្ទូចត្រីបាននេះបក ពេលបងដំហ្នឹងថ្ងៃនេះ នេះដាំមកដាក់ស្ទូចត្រីពីហ្នឹងមក Favorite spot. Wow. អូយ៉ាអូអូកន្លែងហ្នឹងឯហ្នឹងគាត់ថាផ្លូវចូលនេះតែពីឡានយើងទៅបាន តែឡានបងរកពេលអីដែរទៅជិះអី អីទេជិះតិចទៅ អាហ្នឹងផ្លូវអានេះផ្លូវឡានលឿងហ្នឹងផ្លូវនេះ វ៉ាវផ្លូវរៀងអឺមិញថាអត់ស្អីប៉ុន្តែអានេះយើងត្រូវអត់ស្អីប៉ុន្តែជិះតិចទៅបងដោយសារដូចជាប្រហែលជាទឹកហូរច្រោះដីកន្លែងនេះទឹកហូរច្រោះផ្លូវណាអូ ជិះនេះមកឆ្ងាញ់សុបាយគេប៉ុណ្ណឹងប៉ុណ្ណឹង សប្បាយអូវ៉ាវអូ off road is real អ្នកគ្នា off road is real នេះ off road is real ចុះមិនវិញគាត់ឈប់សិនមែន អូផ្លូវ off road បងប្អូនអើយ off road មែនតើនេះអត់លេងឆោចទេនិយាយមែនតើនេះតែបើជិះម៉ូតូមកហៀងស្រួលជាងអា ជាងស្រួលជាងឥឡូវនេះកំពុងតែឲ្យគ្នាយើងទៅសិនអញ្ចឹងខ្ញុំយើងទៅក្រោយបើអីខ្លាចថាវាល្អិលទៅវាពិបាកសំខាន់មាន check tour មកទៀត T1 នេះនេះបាន off road ដែរចាឡានបៅជន់ទៅមកមិនទៅលោក អូមែនតាតយើងទៅយកគាត់នឹក គឺគាត់ថាលោកគាត់ទុកឡានណាណា អូណាគ្នាអូយអូនេះជីបាយកង់អូណាចុះ ដល់ហើយដល់ហើយ ហើយជិះទៅ off road ឯងមកផ្លូវនេះគឺចូលចិត្តប្រោយ បាទបាទបាទ នេះដល់ហើយ អាយូដល់ហើយ ដល់ហើយបងប្អូនជុំគិរី exclusive camp នឹងជាតាំងគាត់ អូនចង់ឃើញអូក្បាស់ស្អីនេះល្មមនេះលោក ដល់ហើយបងប្អូនឡើយមកដល់ហើយនេះកន្លែងនេះគឺឈ្មោះថាជុំគិរី exclusive camp យេនេះនេះអបងបង អេ បញ្ញាបាបញ្ញាបា Hello វាធានាចូលបាន Hello បងសួស្តីបងសួស្តីនេះមិត្តភក្តិខ្ញុំទៅនោះមិត្តភក្តិខ្ញុំទៅបាទសួស្តីបងសួស្តី អឺទៅប្រាប់មិញថាមិត្តភក្តិទៅបង សួស្តីបងសួស្តីមិត្តភក្តិខ្ញុំនឹងខ្ញុំទៅជិះកាលមុនជួបគ្នាម្ដងជិះមកជួបគ្នាអត់ដែលបានទេមករកគ្នាតាំងបងនៅណាតាំងបងនៅតាមផ្លូវពួកគ្នាបាត់ហើយឥឡូវជួបគ្នាទេវិញ សំខាន់លើផ្លូវហើយទៅណាទៀត ណែទៅណាទៀត ជុំគិរីមកកន្លែងតែមួយទៀត មកទៅមួយក៏ដោយ មកសុខសប្បាយសុខសប្បាយបាទសួរបាទ ណែឈៀលនេះ នៅដំណើរគ្នាល្អមែនបងមិនមិនថាតខ្ញុំមកមុនលើមកដល់ដំណើរគ្នា អត់ទេបងទៅយកមកហូបទៀតខ្ញុំឡើងទៅលើតែបានលឿន អញ្ចឹងហ៎ អឺទៀតបើសិនជាពួកយើងចង់នេះ ឡានបងវា off road ដែរហ្នឹងដល់ពេលអញ្ចឹងវាត្រូវជិះតិចតិចវាអត់សូវហ៊ានជិះលឿនទេតែបានចិត្តអីហ្នឹង បកឡាន តែខ្ញុំជិះជាឈៀលពេលខ្ញុំមកថតអញ្ចឹងមកកពតអីចឹងមកជុំអញ្ចឹង5ថ្ងៃ4ថ្ងៃ5ថ្ងៃអញ្ចឹងណាហ្នឹងហើយយើងអត់សូវនេះហើយតិចទៀតឡានមួយទៀតមកហើយឡានណែ tracker អេចង់ត្រូវ ជិះទៅរកសេវាមុននោះដល់ឲ្យឃើញឡានលឿងមកស្រែកអត់លឺ ថ្ងៃនេះយើងមកជាមួយនឹងសិតតែអូអ្នកល្បីល្បីណា OK បាទឥឡូវដល់កន្លែងហើយដើមមនហើយបាទហើយផ្លែវាគេហៅ cherry ហើយព្រៃយើងនេះយើងបេះតែព្រៃវាហ្នឹងចេញ គឺឈប់បែរនេះសិនវាអីគេ ក្រហមស្អាតណាស់អានេះហើយលក្ខណៈព្រៃភ្នំសវាយវហ្មងបាទនេះតែមើល វាជូរអែមជូរអែម ធម្មជាតិនេះដល់មកទឹកនេះអត់មានណាគេដាក់ជីដាក់អីទេ ជូរអែមជូរអែមស្តៀង strawberry មែនតើណា ញ៉ាំមួយ សាកមួយទៀតសាកមួយទៀតសាកក្រហមម្ដងសាកក្រហម មិនដែររសជាតិ នេះនេះសាកក្រហម ថ្ងៃនេះគឺក្រុមឡានលឿងណាមកហើយណាអូច្រើនណាស់មានទាំងលឿងមានទាំងពណ៌ tracker នេះមកហើយជីមនេះបងប្អូនអូយើងមកបោះតង់បងប្អូនយើងមកបោះតង់នៅជុំគិរីហើយកន្លែងគាត់ធំយើងអាចបោះតង់បានអញ្ចឹងយើងអាចដាក់ឡាន set up អីចឹងណាអូស្គាល់មែនទេនេះ Suzuki នេះមែន trip Suzuki ណាតែ Suzuki អូសង្ហាខាងនេះ ថ្ងៃនេះបោះតង់វីឡាហ្មងដោយសារនៅនេះយើងដាក់ឡានបានអញ្ចឹងយើងយកអីវ៉ាន់មកឡងពេញគូឡានហ្មងហើយយកតង់ធំនេះមកតែម្ដងបងប្អូនតែមិនបងយើងរៀបសិនមកនេះ យើងមកមើលមកយើងអាណាដែលនេះហ្នឹង អូអានេះលើអានេះអានេះឥឡូវយើងសពរយវិញ អឺយើងអាចរើបានវីឡានេះបងយើងមើលឯណានេះវា ហោឡែងហោឡែងនេះអត់ឃើញអាយ៉ាគេហ្នឹង នេះគេ អានោះដូចជាពុកអានេះស្លុងធ្វើខែក៏បានដែរបត់ជាពីរបានបោះតាំងលើកទី1រករ៉ាទីបងប្អូន បាយកុំគប់កុំទុកសល់នាងសល់មកមែន អាអញ្ចឹងវិញ អាហ្នឹងមកខាងបើមកខាងគប់ អាដាក់ចឹងកើត តែដងដងមកណា នេះបាត់នេះបាត់ត្រូវបាត់នេះបាត់ត្រូវ ហ្នឹងហើយបិទឲ្យបានសុកចូលហ្នឹង ឡើងឡើងឡើងដែរ គាត់ណាចាគាត់តែបោភ័យបើនក៏ ចូលបានសំនេះសំជើងដែរ អូណូបងមានដែរបងដាក់បងសា សល់តែជើងដែរសល់តែសក់ជើងដែរ អត់ទេមានណាសពនោះតានេះបងគាត់មានតា អឺដែរមកអូឯងកុំសពមួយថ្ងៃហើយ មួយរវល់3ភូមិ តែពិតមានទាំងអស់មកមើលបើតើមានប៉ុន្តែសិតអត់សាក់អស់ចុះ គាត់ផ្ទះវិឡាបងបរិយមួយមួយគេទាំងអស់ ចាំបានប្រមូលណា ទេមិញតែឯងដែរពីអ្នកប្រពន្ធហ្នឹង ចុះអានេះគេមានថ្មទេប្រាប់ហី មានទេដាក់ថ្មនោះថ្មវាទៅដាក់បញ្ចូល ហ៊ានលែងមក Sorry បងណែបងប្អូនថ្ងៃនេះយើងមានឆ្អឹងជំនីគោអាំងតំណងមែនតើបងនេះដាក់មក ចាំដែរមក កូនឆ្លើយវិញ អឺសាច់គោនេះមានយកគ្រឿងអីមកមែនតែអំបិលឯងហូរអំបិលហ្មង ទៅ នេះបងប្អូនលើសាច់គោនេះខ្ញុំអត់តបានប្រឡាក់ឯណាហើយអត់មានយកគ្រឿងអីមកទៀតភ្លេចអស់លេងហ្មងឥឡូវមានតែអំបិលឯងដាក់តែអំបិលបានហើយអំបិលមកឆ្ងាញ់ហ្មងតែសាច់គោយើងសាច់គោខ្មែរជាតិស្រាប់ឯនេះដាក់ហូរតិចតិចអូហើយតិចតិចបានហើយមួយច្រើនតែខ្ញុំនេះប៉ុណ្ណឹងមកឆ្ងាញ់ហើយបងប្អូនហើយអាំងមកហ្មងមកអត់ឆ្ងាញ់ខ្ញុំអ្នកញ៉ាំនឹងបងប្អូនវ៉ាវនេះតំណងហ្នឹងនេះអូឡងឈ្ងុយហ្មងហ្នឹងនេះឥឡូវយើងប្របាយហ៎តោះ សួស្តីបងប្អូនថ្ងៃនេះគឺយើងមកបោះតង់នៅខាងជុំគិរី Exclusive Camp ហើយនៅចិត្តកពតបងប្អូនយើងជិះមកពីភ្នំពេញមកប្រហែលជា80គីឡូជាងតិចតួច។ ហើយនិយាយទៅវាអាចនិយាយបានថានៅពាក់កណ្ដាលកពតហើយពេញអញ្ចឹងណាហ្នឹងហើយយើងមកបោះតង់ជុំគ្នាមែនតើយើងមានបងប្អូនយើងចូលរួមច្រើនមានបងដុំហ្វីលគាត់មិញកូនមួយថ្ងៃកូនគាត់ឯគាត់ សំខាន់មកដល់នេះយើង ចាប់នេះ YouTube បង YouTube បាទ គឺទៅមិនទៅហ្នឹងទេនេះសំខាន់ថ្ងៃនេះយើងមកធ្វើសាច់អាំងឆ្អឹងជំនីឡងតំណងបងប្អូនអូយនេះមើលតំណងណាឆ្អឹងជំនីឡងធំឆ្អឹងជំនីគោខ្មែរបងប្អូនទិញមកតាមផ្លូវនេះវាញ៉ាំអានេះញ៉ាំអានេះ ញ៉ាំញ៉ាំហ្នឹងមីឌាមិនទេ សំខាន់មកបោះតង់លើនេះគឺបោះតង់វីឡាហ្មងបងប្អូនវីឡាតង់នេះមានទាំងសាឡុងមានទាំងពុកអីមួយសេតហ្មងណាបើសាំងជីឡានមកចូលដល់នេះហ្មងអញ្ចឹងយើងស្រួលបោះមែនតើយើងចង់ដាក់អីវ៉ាន់ប៉ុណ្ណាក៏អូខេដែរវាដាក់ខាងនេះវាឃើញហើយសំខាន់មកដល់លើនេះយើងរៀបសាច់អាំងសាច់អីមានទាំងត្រីឆ្លយនេះនេះទិញតាមផ្លូវមកប៉ុន្តែតំណងខ្លាំង តែឆ្លុយហ្នឹងគឺក្តៅ ក្តៅឆ្ងាញ់ ក្តៅស្រួយហេបងញ៉ាំមើលមុខអីមកហើយមុខចង់ញ៉ាំមែនមកមកមក តែអត់តន់ឆ្អិនតែដងបងមកមើលសិនណាអ្នកនៅឆ្អិន នេះអានេះតំណងញ៉ាំបាន តែសាច់គោនេះញ៉ាំបានមក មកអញ្ជើញបង នេះញ៉ាំសាច់ឯងបង គុំមកកាន់ channel ដៃគូឲ្យប៉ុណ្ណឹង អត់ទេកាត់ទុយទុយដោយសារខ្លាចវាស្វាត់ដល់បងយើងអាំងយូរ ជួយ unsubscribe គាត់ហើយមក subscribe ខ្ញុំ អី អត់យល់ទេនេះបងក្នុងហ្វីលមកអីគេមកសុំសាច់គោញ៉ាំហើយមកសឡុតខ្ញុំហ្មងអត់យល់ប្រហើយបងប្អូន បែនខ្ញុំនៅ YouTube ច្រើនណាស់8នាក់ 8នាក់ បាទ ចង់ថែខ្ញុំហ្នឹងខ្ញុំ2 10នាក់ ព្រោះបងប៉ុណ្ណឹងសិនបានហើយអានោះវាជ្រុះហ្នឹងខ្ញុំតិចលេងទឹកហើយ ចុយតែបើរកគេ វាជ្រុះ អំបិលហើយម្លាយមែន ញ៉ៃគេបង ចង់ចូលវីដេអូឲ្យយូរតិច អេជួយសាប់ ចូល គាត់ផង បងតិចតិចគេ unsubscribe អស់ហើយ ជួយសាប់គាត់ផងអឺអង្គង បងប្អូនជួយ unsubscribe បងដង film មក subscribe ដៃគូវិញបងប្អូន ហើយជួយបើ subscribe មកថែមហ្មងទៅវាថៃ កៃឡូ full អូប៉ុន្តែនៅនេះឈៀលបងប្អូននេះប៉ុន្តែមកកុំភ្លេចយកដង្ហាលមកអូមិនភីងភីងទៀត អអអអអត់ឲ្យប៉ែនមើលហ៎អត់ចាំបាយ ណាមើលមេឃទីមើលអូមេឃស្អាតម្លេះ វ៉ា ឡើងដ្រូនមើល មេឃមេឃភីងដូចស្នេហាយើងចឹង ឡើងដ្រូនទៅនោះអូម៉ែមេឃ មេឃស្អាតមែនមើលដែរមើល កប់សេរី Oh my god អេជីសូស្កពូយិនហត់ពូយិនហត់ណែណែមានត្រីឆ្លងទៀតនេះតំនៅតែនៅទីទិញអូខ្យល់កាត់ តោះពីយើងថតហើយហើយហើយអស់ឥឡូវយើងមកជុំគ្នានេះមានអីញ៉ាំអីជុំគ្នាអញ្ចឹងណាតែគ្នាទៅ ណាណាបាយមេកាត់ គ្នាយើងនេះ កូនកមិនមិញមាននោះក៏ថៃចាំទៅយកប៉នៅនេះ ប៉ាបានហើយប៉ាបានសោហើយ បងប្អូនខ្ញុំខ្វះអ៊ីទីង មានតែអត់ញ៉ាំមានតែពីសូ slow អូអាំងឡងឆ្អន់ឡងគ្រាហ្មងនេះអូវ៉ាវវ៉ាវ៉ាណែបងកង់ជួបរយនេះមើល ដូចណាស់បងអើយដូចណាស់ កញ្ញានេះកញ្ញាកង់គេមានអីគេធ្វើឲ្យលូសំលេងលូអីណា ម៉ាក់គេប្រាប់ខ្ញុំចេះបើឲ្យមើលទៅជិះអាម៉ូតូឡានអាគុយយើងណាជិះគេគិតមកជិះបាន5នាទីចុះមកមើលឡាន អាវីដេអូទៅ អត់បានដល់បង អាគាត់ដុបមិញឲ្យត្រីក៏អត់ត តែភ្លឺតែបងអត់អីទេភ្លឺ ទូចបានបងយកម្លេះចុះ តើ ទៅវិញត្រី អីគេទៅកន្តិនគេគេនិយាយតើត្រីស្គាល់ឪពុកម្ដាយមិនវាដែរឬទេអើជុល អូយដល់បងអូបងដែរគេដល់បងឯងបងថតដល់ទាំងអស់នេះបងអើយបង Good morning បងប្អូនអរគ្នាខ្ញុំមិនបាននិយាយច្រើនទេថ្ងៃនេះគឺព្រលឹមហើយព្រលឹមឡើងយើងទៅឆុងលីនៅបោះតង់ស្រួលងាយងាយគឺមានតែមីអូខាងនេះបានញ៉ាំអីណាប្តី Good morning បង Good morning ប្តីវ៉ាន់ អាយ៉ាប្តីអីវ៉ាន់អាយ៉ូ ផ្ទះទៅវិញ record អត់ទេ អត់ហ៎ អត់ទេអូអានេះអត់ទឹកនៅ នោះពងដាក់បាន អូខេ តែម៉ៃមើលមើលពុះនៅ ញ៉ាំដែរហ្នឹងញ៉ាំឲ្យអឺមកសុំទឹកគេ ចឹងមកសុំទឹកផ្ទះផ្ទះល្វែង ឲ្យតិចដើ មកសុំទឹកផ្ទះល្វែង ហ្នឹងហើយហ្នឹងហើយទៅអូសលេងសលេងគូយន្តគេទេណែអូថោនទៀតលុយមែនណាគេឲ្យ ទៅតុំមិញ អូជំនីហើយសុំបាយទៅណាគេសុំសុំទៅគ្នាយើងហ៎ណែឲ្យថៃដើបងប្អូនណាអូផ្ទះគេលុយហ៎ ខ្ញុំមកទិញដើរគាត់ទឹកឯង ឃើញតែ living room ទេណា living room ហើយខាងមុខហើយខាងក្នុង Bedroom. Bedroom, bedroom. Condo បងឯង condo studio ខ្ញុំ condo one bedroom. អីហ៎បង room តាមពិតបងយន្តហោះទៅដេកនេះបណ្ដោយបងយន្តហោះដេកនេះបងយន្តហោះសំសុកដែរ អីហី អើការងារគាត់ខ្លះទៅបងប្អូនណាឥឡូវយើងទៅមើលផ្ទះយើងគេរៀបអស់ហើយតង់គេទៅឲ្យខ្ញុំណែកងសាមន់បាយមន់ទេកងកងលុយមិនកូនណាគេក្នុងនេះក្នុងក្នុងកម្មការណាគេអំពីណាណែសុំបងជីមនីនេះអូលថោនអើយការងារចេះងុយទឹកឬក៏អីបាញ់យើ ងើទឹកហើយភាសាឥឡូវគេចាប់មកបានទឹកភាសាទៀតនេះ បាញ់យើទៀតហើយអាឡានទីស៊ូតណាពងកនវិនខ្ញុំឲ្យទិញឡាននោះដែរនេះ មកបានធីម2នាក់ ឡានពីរនាក់យើងអឺអឺបើ ដើរ នេះពីរនាក់អីគេមកគូណា គូ គេរៀបអស់ហើយតែនៅខ្ញុំមើលបងគឹមល្អណាអើបងគឹម មកខំមើល អង្គងអើអង្គង តាមដល់ច្បាស់ហ្នឹង ដូចតែអានឹងជីបហ្នឹង អានេះអានេះជីបចាំង ជីបកាចាស់ យូកចាស់ Suzuki ជីបឡានគេឡាន Suzuki ជីប ណែឥឡូវក្មួយក្មួយខ្ញុំសំឡេងលឺលឺមកញ៉ាំមីចុចជីបុកទៀតបាទ hello ទៅ blog មើល hello hello អាកូនឌឺទៅចង់ចាំអីទៅសន្សុកសិនហ្នឹងនេះទៅគេនិយាយមិញមកឯងសន្សុកមុខនេះទេមិនចឹង ចុះយាមយាមតោបអីគេ ហេមកយន្តហោះមិននៅកម្ពុជាខ្ជូតឈៀលើលោកខ្មាំលោទេមើល តែម្នាក់ អត់ខ្មាំលើតែខ្ញុំឃើញបងឯងដូចជាម៉ោងប្រហែលនេះងើប ហើយតែមីហើយ ងើបជូននំអីទេជិះវិញម៉ោងងើបជូននំអី ដេកបាន1ម៉ោងជូននំម៉ោង1កន្លះ ងើបជិះខ្ញុំស្មានបងឯងមកទៅខ្ញុំខ្ញុំខ្ញុំដេកដេកចាំទេចុះតិចបងបងយន្តហោះគាត់ចេញមកទៅគាត់ឲ្យចូលទៅ ម៉ោងក្បាលតណេក ហាំខ្លួនឯងព្រួយហែកអត់ដាច់ អាយ៉ា ដាក់ហើយនៅសល់តែខ្លាញ់ឯងហែកអត់ដាច់ ឲ្យល្អម្លេះអាស្រ័យដល់គ្រួសារគេ អូនគឹម ម៉ោង8កន្លះ បងបាយ អាយ៉ាអាយ៉ាអាយ៉ាទៅកពតបានថ្ងៃសោះឡើងដូរសលេងហ្នឹងប្តីប្រើពេក model នេះ ខ្ញុំឥឡូវខ្ញុំលែងខ្ញុំទៅ តែអត់ទេបងនិយាយសិនពីនិយាយបងវិញទៅអាបាយ៉ាយូហ្គាទៀតទេ ហើយជីសូហើយជីសូ អីចេះអាជីសូវិញចៃអាជីសូវិញ ជីសូយូហ្គាម្ដងទេ យូហ្គាពីនេះបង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 យ៉ាយើងហ៎ Sorry, sorry. យូហ្គាយូហ្គាឡើងចាក់សរោមហ្នឹងបងប្អូនម្ដងទៀត300ដងហ្នឹងមកនេះនេះ ស៊ូអឺកាត់បាញ់កាត់300វីដេអូ មកឈាមហ្នឹងអឺនៅអស់មីហ្នឹងឈីគេដល់វគ្គកាហ្វេហើយតំមី បាទបញ្ហាដីក្នុងតង់មែនទេ ជួយ គេធ្វើ បាន ជួយអូ បានរៀបអូនអាហ្នឹងទិញអូទិញដាក់ អូស្មើប្រាប់លំសោបងយ៉ាដែរ បងអីគេបងពីអត់គិតដល់ចិត្តដល់ថ្នាក់ហ្នឹងរឿងតង់គិតបើបងយ៉ាអត់ខ្លងទឹកអី អាយ៉ាបាទយូហ្គាអាយ៉ា អាយ៉ាបាត់គិតខ្លួនឯងអត់ទៅ អាយ៉ាយូហ្គាហើយយកសរោមកខាងនេះ បើអត់គិតខ្លួនឯងវាតែអត់អីទីទៀត ជីវិតរត់តែប៉ុណ្្នឹងបានហើយបើកឡើងមកសុំទឹកគេឆុងមីនិយាយដើមគេទៀត នេះដល់អ្នកឲ្យឆុង ហ្នឹងហើយ ឡើងមានខ្យល់ស្រួល មានខ្យល់យ៉ាងហ្នឹងវាទៅលេ សប្បាយហ្នឹង ខំប្រឈប់ សំលេចដើមមិញនៅមកនេះមកនេះ ទឹកជាក់ នេះយើងទុកទៅ យក អីគេទៅ ចន្លោះប្រកាត់ភ្លើង អូចន្លោះ ចានេះមួយចិត្តដូចផ្នែកតែមុន មាន មានតែបង បងឯងដើរទៅយក នៅកន្លែងអឺ អឺហើយជីស Station មក ញ៉ៃគេ តែញ៉ាំទៅញ៉ាំទៅមកយក មានហ្គេសធម្មតាតែបើចាំហ្គេសហ្នឹងទៅអីប៊ីនេះគាត់ចឹងមែន ហើយគេញ៉ាំមីអត់មានមីហ្មងជួយអត់ក្លាយ យកតែមីមកញ៉ាំធម្មតាហើយគេនឹងធ្វើអីគេក្រោះគេក្រោះអីស្មានដែរអូបងយហោះចូលតង់ដែរហើយមកទៅរៀនចូលដឹងអត់អីណាយមិន អូយហើយដៃសឹកមកខាំចឹង អូយមិនមានមូសមួយ មួយខាំប៉ុណ្ណឹង អាណាវាលួចចូលឲ្យ ទិញរបស់បានច្រើន នេះកលី កុំឲ្យប្រពន្ធតាឲ្យ អត់ទេដែរនេះកលីបាក់ឡាន ខ្ញុំរំឡើងក៏ចាក់ទៅទលីគេឈ្នួល ឆ្ងាញ់ទេបងឆ្ងាញ់ទេ វាថារៀងទូរស័ព្ទបន្តិច ព្រោះយើងឈ្នួលហើយបង ព្រោះយើងឈ្នួល នេះល្អហ្នឹងហើយជក់អត់ហើយមកទឹក អូយ ដេក ដីអូខេតែកន្លែងជក់អាច the best ហ្មង So fresh, right? So fresh. You like it, right? ដោះមកវូតអូ Okay. ទឹកបាញ់គោខ្លាំងជាងនៅពេញទៀត ចាំបើទឹកធ្លាក់ដែរ ណែបងរ៉ាមីកុំភ្លេចមើលវីដេអូហ្នឹងណានេះវិញនៅមួយមកញ៉ាំដល់នេះកន្លែងបោះតង់ឯនេះអូយតែមានទិញឲ្យខ្ញុំទេបងអើយនៅមួយស៊ីពីនេះ Chocolate rice. យ៉ាតែអូនចង់ខាំហើយ វីដេអូវាប្លែករហូត នេះបងប្អូនឥឡូវយើងឆុងកាហ្វេ ដូចថាធ្វើ ណែមើលកែវគេឡើងតំណងសំខាន់នេះមាន logo ដៃគូទៀតណា sale វិញគេថាយើងដាក់ plan ហ្មងថាយើងណាត់អញគុណយើងដាក់ plan ហ្មងយើងដាក់មានគេមួយខែទិញអារឹកឲ្យបានទិញអានេះបានគឺទំនងហ្មងអាន មកទៅមកទៅលោ ចាំមើលដល់ពេលខ្ញុំទិញអាដាក់រែកហ្នឹងដល់ពេលខ្ញុំទិញ project នោះបានខ្ញុំដាក់រែកហ្នឹងខ្ញុំថតអាវីដេអូពេលដាក់រែកហ្នឹង នេះយកទៅ មាន ទឹកទេ តែដាក់លើឡានពណ៌ មកអត់ទឹកអីដល់យ៉ា នេះនៅណា យើងមកលើកបាទនេះវាស្រា តែប្រហែលជីវិត លើចាញ់ហើយដល់មកវាមាំ អូខេ វាស្រាវាមាំស្បាត់ចឹងបើយើងទោះមកធម្មតាដល់ពេលដាក់អញ្ចឹងបានបាក់ដៃអស់ ពូសាក់គុំ នោះវាមាំ ជួយរត់ឲ្យទាំងអស់មិនមែនតែរត់តែមួយទេណាអញ្ចឹងសេវាកម្មគ្នាល្អ នេះយកទៅចិត្តដែរបើ23 ចេះឡានអញ្ចឹងបាយទិញដែរ តែដល់32មិន3000 អង្គគេបាយសួរអង្គសួរអីគេ តែហ្នឹង សួរបងតាបងឡានអញ្ចឹងបាយទិញដែរ អូទិញអាពេលទិញងើបពីដេកទៅយកសោបហើយទិញទៅ តែយកសក់ក្រោយអូបាយសារសារអូសារនេះទៀតសារបិទឯណា ចាក់ក្តោបទៀត ចាក់ក្តោបចាក់អី បាន ក្លាសិកហ៎ កូនបាក់ បាក់ទេទៅ បាក់កាន់មើលកចាក់ហើយលើ បានញាត់អវ៉ាន់គូក្រោយ អឺដល់ អានេះ solo and ហេគេទៅជីមនី កាលមុនកូនកូនមួយអើយបាត់ជីនេះដែរញាត់ទៅ ទេបងប្អូនឥឡូវនេះចេញទៅផ្ទះវិញហើយតែយើងមិនទៅផ្ទះណាយើងទៅកពតបន្តអញ្ចឹងបើសិនជាបងប្អូនចង់មើលវីដេអូបន្តអីអាចមើលបានណាទៅកពតវគ្គនេះហើយគ្នាយើងខ្លះក៏គាត់ទៅវិញដែរដូចនេះគេដល់ម៉ោងទៅធ្វើការអីគេនេះទីកើនេះគេធ្វើនេះបងតាលើកទី1អីបងយើងបងតាយើងលើកទី1ហើយយើងមកត្រៀមមួយគ្នានេះត្រៀមមួយគ្នាឡើងក្លាសិកហ៎ បាក់សិចទី1 អានេះវាគ្មានចុចអី sensor អីទេគឺដៃសុទ្ធទេ យ៉ា អាយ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  អាយ តា let's go នេះសិននេះនេះ តាក្រសួងវិទ្យាទៅតា មែន ហ្នឹងហើយតែគាត់មិនមែននៅក្រសួងទេសចរទេគាត់នៅក្រសួងផ្សេង អបានអបានអូតលេងដល់តលេង ដល់វិញអហេរ៉ៃយើងវិញហើយហេរ៉ៃមើលហេរ៉ៃចាក់សាក់ជីមើលហេរ៉ៃ យើងទៅកពតទៅបងប្អូន ហោះដ្រូនណាជិះមកជួលប្រហែលបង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 ពីបុកហើយទៅហើយតិចទៀតយើងឃើញជួបគ្នានៅកំពត ជំរាបសួរម៉ាក់យាយ អើយប៉ុណ្ណាម៉ាក់យាយហើយឡើងចាស់ហើយគេម៉ាក់យាយអាយ៉ាឥឡូវដូរដៃប្រូចេះជាតិប្រូបីមានប្រាប់គាត់គាត់ចេះតែប្រាប់គាត់ហ៎ប្រាប់គាត់ហ៎តែគេលោបាក់ជីហ៎ ទៅក្រោយមែនទៅក្រោយមែន ឥឡូវយើងដូរដៃឲ្យបងជួយបើកដោយសារតែយើងហោះ drone ស្បួរវាយ៉ាត់ក្លាប់ចាក់ទៀតយ៉ាត់វាទៀតត្រូវដាក់នៅដីអីហេឡូបងហ៎អត់មានលុយឲ្យទេណែអាយ៉ាប្រូស្មីប្រូស្មីតែប្រូស្មីណែឡានយើងមានដូចជាបងជីមនេះឡូបងបងដំណាបងដំអត់ចូលទេបងដំបងគីម Hello bro Kim. Hello. ណាកងគួងតោះ let's go. តោះ តោះអត់ទេវាទីឲ្យខ្ញុំថត ខ្ញុំទាំងអស់គ្នាបាទឥឡូវនេះយើងចេញទៅកំពតហើយយើងថតនេះហើយអញ្ចឹងយើងសល់តែមួយឡានទេម៉ោង10ម៉ោង10បាទម៉ោង10ណាតែបានខ្ញុំណែនប៉ះបងប្អូនអញ្ចឹងចាំទស្សនាទៀតបន្តទៀតនៅកំពតតែទៅកំពតនេះមានកម្រងថាទៅគេងកន្លែងអីកន្លែងគេអូនអើឈឺដៃណា ហើយ ដៃឈឺ ហើយបានឈឺចុកហ្នឹងមែន អត់ទេអាហ្នឹងយូរហ្នឹងអត់ដោះដៃទៅពីដើមពីមិនពីនេះអត់យើងនឹង យើងទៅគេងនៅអាម៉ាយ៉ា អាម៉ាយ៉ាវាអបជនបន្តិចណា យេ អានោះអាមកទៅ ហើយ Let's go. Let's go. លៀកបង យ៉ា បងលៀកសិនហើយបង បាយបងរៀបលាអរគុណទេបង បាទ បង